វ៉ាវនេះជាគោដែលគេចិញ្ចឹមនៅប្រទេសអាមេរិកណានៅប្រទេសអាមេរិកហ្នឹងក៏គេមានចិញ្ចឹមគោដែរជាលក្ខណៈគ្រួសារជាលក្ខណៈរស់ស៊ីធំដុំអូប៉ុន្តែរបៀបចិញ្ចឹមគោនៅស្រុកគេនេះឧទាហរណ៍ថាដីមហត្តាអញ្ចឹងគេដាក់ពាត់បន្លាលួសបែកជា4គេពុះជា4ជំរាក ទីហៅថាគេឲ្យស៊ីតែក្នុងនេះមកប្រឡោះគេទុក3ប្រឡោះទៀតដើម្បីឲ្យវាដុះស្មៅហើយនៅពេលដែលវាស៊ីអស់អាស្មៅប្រឡោះដែលវាស៊ីនេះហើយវាប្រឡែងវាចូលទៅប្រឡោះមួយទៀតដើម្បីទុកអាប្រឡោះដែលវាស៊ីរួចហ្នឹងឲ្យវាដុះស្មៅឡើងវិញនេះឃើញទេនេះបងប្អូនឃើញទេនេះឲ្យវាស៊ីតែក្នុងប្រឡោះហ្នឹងទេហើយនៅខាងនោះគឺគេបិទចិត្ត គេខណ្ឌជា4ណាជា4កង់ណាគេដាក់បន្លាលួសចេះជា4កង់អញ្ចឹងឃើញទេតរំតានោះវាស៊ីអស់វាអានេះដុះស្មៅបាត់ហើយពេលដែលអានេះស៊ីអស់អានោះដុះស្មៅគេឲ្យស៊ីអាផ្សេងទៀតអញ្ចឹងវាវិលជុំ4ប្រឡោះហ្នឹងគឺវិលជុំអញ្ចឹងគេចិញ្ចឹមគោរបៀបអញ្ចឹងឯងហើយអញ្ចឹងឯងអត់ខ្វះស្មៅអីស៊ីទេឃើញទេសិតស្មៅណាសិតស្មៅតោះមកខាត់ ទៅទៀតទៅខាងនោះមួយទៀតនេះគឺជារបៀបចិញ្ចឹមគោងាយងាយដែលមិនចាំបាច់ដើរច្រូតស្មៅអីច្រើនទេគេដាក់ប្រឡោះខានខាងជាលបងនេះខានជាលបងលបងដើម្បីឲ្យស្មៅវាដុះឲ្យតន់គោស៊ីមកខាងនោះវិញនោះដុះឡើងវែងវែងនោះគេឲ្យស៊ីតែខាងនេះសិនអញ្ចឹងរបៀបចិញ្ចឹមគោនៅអាមេរិកគេធ្វើបែបហ្នឹង នេះគ្រាន់តែចែករំលែកដល់បងប្អូនយើងដែលជាអ្នកចិញ្ចឹមគោរួចហើយហ្នឹងឲ្យមានវិធីសាស្ត្រថ្មីទៀតក្នុងការចិញ្ចឹមឲ្យមានភាពវៃឆ្លាតអូមកអាមួយនេះមកអើយ Hey baby, hey baby, baby, hey, a little cow, cow, a little cow. ធំមក